ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅពិធីប្រជុំត្រួតពិនិត្យការងារអនុវត្តទៅនីតិភារកិច្ចជំនាញផែនការស្នងការកសាងកម្លាំងប្រចាំខែនិងអនុវត្តទិសដៅបន្តអូដំស្នេតូនាងសុជីវីស្នងការដ្ឋានផែនការកសាងកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានប្រជុំត្រួតពិនិត្យការងារអនុវត្តទៅនីតិភារកិច្ចជំនាញផែនការស្នងការកសាងកម្លាំង9ខែនិងអនុវត្តទិសដៅបន្តនៅសាលប្រជុំស្នាធិការដ្ឋានបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2016ដែលមានការចូលរួមពីស្នងការរងនាយនាយរងការិយាល័យនិងនាយផ្នែកជាច្រើនរូបទៀតថ្លែងនៅក្នុងពិធីប្រជុំនោះដែរឯកឧត្តមឧត្តមស្នេហ៍តូនាងសុជីវីស្នងការដ្ឋានផែនការកសាងកម្លាំងបានមានប្រសាសន៍វិដំឡើងខ្ពស់ដល់ស្នងការរងនាយនាយរងការិយាល័យនាយផ្នែកទទួលខុសត្រូវគ្រប់លំដាប់ថ្នាក់នាយទាហានរងនិងពលទាហាននៃកងរាជអាវុធហត្ថទាំងអស់បានយកចិត្តទុកដាក់គោរពតាមប័ណ្ណបញ្ជាគោរពវិន័យគោរពទុននីតិក្នុងភារកិច្ចការងារជំនាញការិយាល័យនិងការងារការពារសន្តិសុខផ្ទៃក្នុងនៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងសន្តិភាពសង្គមបានយ៉ាងល្អប្រសើរហើយជាពិសេសគឺគោរពប័ណ្ណបញ្ជារបស់ឯកឧត្តមនាយឧត្តមស្នេហ៍សាសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាចុងក្រោយឯកឧត្តមក៏បានមានប្រសាសន៍ផ្ដាំផ្ញើនិងដាក់ទិសដៅអនុវត្តបន្តដល់ស្នងការរងនាយនាយរងការិយាល័យនាយផ្នែកនិងពលអាវុធហត្ថទាំងអស់ត្រូវរៀបចំយន្តការប្រមូលផ្ដុំនិងគ្រប់គ្រងតាមដានក្តាប់ឲ្យជាប់នៅការងារទទួលខុសត្រូវតាមជំនាញការិយាល័យនីមួយៗរបស់ខ្លួនពិសេសគឺបញ្ជីវត្តមានប្រចាំថ្ងៃឬរបាយការណ៍ប្រចាំសប្តាហ៍ប្រចាំខែនិងការប្រើប្រាស់អាវុធដែលមានសេចក្តីប្រកាសរបស់ក្រសួងការពារជាតិបានអនុម័តច្បាប់ឲ្យមានលិខិតអាវុធនិងបេសកកម្មត្រឹមត្រូវរបស់អង្គភាពចេញឲ្យសម័យខ្លួនយកទៅប្រើប្រាស់នោះហើយសូមជួយបើអាចជួយប្រទេសដែលប្រកបដោយគុណការពីយុបណ្ដាសុខាជំនួយបែបនេះឡើយព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។